ជំរាបសួរអ្នកទាំងអស់គ្នាតើសុខសប្បាយជាទេ I strong chang mần tọa pì nôm lang thông đôi ní Phần tay cũng tục dù bệnh nắp rồi dạch khao Chôm hiên mần tọa cứ bầm bông cơ tâm so mà đòn Xong thua ca bọ xong bọ cơ tâm so cho nhà bàn xa át môn đường dốc thật chật ចិត្តជាចំណិតស្ដាងស្ដាងជាមួយនឹងកំបិតមុខពីរឬកំបិតធម្មតាក៏បានដែរបន្ទាប់ពីចិត្តរួចសូមយកទៅបំពងតែម្ដងឬបងប្អូនអាចដាក់ហាលឲ្យស្ងួតសិនសូមយកមកបំពងក៏បានដែរធ្វើដូចនេះខ្ទឹមសនឹងស្រួយល្អហើយមិនសូវជាប់ខ្លាញ់បន្ទាប់ពីឡើងក្រហមបន្តិចសូមប្រញាប់ស្រង់ចេញកុំទុកយូរពេកណាប្រយ័ត្នខ្លោចបើសិនជាខ្លោចខ្ទឹមនឹងល្វីងពិបាកញ៉ាំ ដល់ពេលពិសេសដែលត្រូវរៀបចំសាច់កង្កែបហើយសាច់កង្កែបដែលខ្ញុំប្រើមានចំនួន5 ០០ក្រាមកង្កែបនេះខ្ញុំបានត្រាំជាមួយនឹងទឹកអំបិលរយៈពេល15 នាទីដើម្បីកាត់បន្ថយជាតិឆ្អាបបងប្អូនអាចកាត់បែបនេះឬកាត់ជាកង់តូចៗជាងនេះក៏បានអាស្រ័យទៅលើចំណង់ចំណូលចិត្តឬក៏បងប្អូនអាចកាត់យកឆ្អឹងខ្នងកង្កែបចេញតែម្ដងក៏បានដែរដើម្បីងាយស្រួលក្នុងការញ៉ាំ ឥឡូវនេះខ្ញុំបានរៀបចំសាច់កង្កែបរួចរាល់ហើយដល់ពេលប្រឡាក់គ្រឿងម្ដងដើម្បីកាត់ឆ្អាបនឹងឲ្យមានជាតិចេញពីសាច់ខាងក្នុងខ្ញុំប្រឡាក់ជាមួយអំបិល1 ស្លាបព្រាតែនិងម្រេច1 ស្លាបព្រាតែដូចគ្នាច្របល់ឲ្យសព្វរួចទុករយៈពេលយ៉ាងតិចណាស់20 នាទីឲ្យគ្រឿងចូលសព្វក្នុងសាច់ ដល់ពេលរៀបចំម្សៅដើម្បីបំពងវិញម្ដង ខ្ញុំប្រើម្សៅបំពងចំនួន 100 ក្រាម ហើយដើម្បីឲ្យសាច់មានរសជាតិហឹរបន្តិច ខ្ញុំបន្ថែមម្រេច 1 ស្លាបព្រាតែ និងម្សៅម្ទេស 2 ស្លាបព្រាតែ ចំនួនម្សៅម្ទេសដែលខ្ញុំប្រើគឺមានរសជាតិហឹរតែបន្តិចទេ ប្រសិនបើបងប្អូនចូលចិត្តហឹរខ្លាំងសូមបន្ថែមច្រើនជាងនេះ ការបន្ថែមម្សៅម្ទេសគឺធ្វើឲ្យសាច់កង្កែបមានរសជាតិឆ្ងាញ់ប្លែកដោយមិនចាំបាច់ញ៉ាំជាមួយនឹងទឹកជ្រលក់ផ្សេងៗ ដាក់កង្កែបចូលម្សៅបំពងរួចត្រឡប់ឡើងត្រឡប់ចុះ ខ្ញុំមិនប្រើអំពងមាន់លាយជាមួយម្សៅបំពងទេ ព្រោះម្សៅនឹងខាប់ខ្លាំងហើយពេលញ៉ាំទៅបានតែសាច់ម្សៅ បងប្អូនធ្វើការប្រឡាក់ម្សៅគ្រប់កន្លែងទាំងអស់នៃសាច់កង្កែបដើម្បីឲ្យស្រួយគ្រប់កន្លែង គោះសាច់កង្កែបបែបនេះដើម្បីកុំឲ្យសាច់ម្សៅជាប់ជាដុំៗ បងក៏អាចប្រឡាក់2 ដងដើម្បីឲ្យសាច់កង្កែបស្រួយសព្វកន្លែងដូចគ្នា រួចរាល់ហើយដល់ពេលបំពងកង្កែបវិញម្ដង សូមធ្វើការរង់ចាំរហូតដល់ខ្លាញ់ក្ដៅខ្លាំងល្មម រួចសូមដាក់កង្កែបចូល បងប្អូនអាចបំពងចំនួនតិចឬច្រើនក្នុងពេលតែមួយអាស្រ័យទៅលើទំហំឆ្នាំង សម្រាប់ខ្ញុំដាក់ត្រឹម5 ភ្លៅព្រោះឆ្នាំងរៀងតូច បំពងបែបនេះដើម្បីកុំឲ្យកម្ដៅខ្លាញ់ថយចុះ មិនដូចនេះទេសាច់កង្កែបនឹងស្រូបយកខ្លាញ់ច្រើនហើយមិនស្រួយទេ ឃើញថាសាច់រៀងក្រហមស្អាតហើយ បងប្អូនអាចស្រង់ចេញបាន បន្ទាប់ពីស្រង់ចេញសូមទុកមួយឡែកលើតម្រង់ ដើម្បីឲ្យស្រក់ខ្លាញ់ ឥឡូវបំពងខ្លួនវិញម្ដង រយៈពេលបំពងម្ដងគឺ 7 នាទីទាំងផ្លូវនិងខ្លួនកង្កែប ក្រោយបំពងរួចបងប្អូនត្រូវសម្រក់ខ្លាញ់ឲ្យអស់ដោយដាក់លើតម្រង់ឬក្រដាសស្រូបខ្លាញ់ ប្រសិនបើជាប់ខ្លាញ់សាច់នឹងឆាប់ទន់ហើយមិនស្រួយទេ មហូបរបស់យើងរួចរាល់ហើយ បងប្អូនអាចជ្រើសរើសជាមួយអំបិលម្រេចគល់ឆ្មារឬញ៉ាំទឹកទេក៏ឆ្ងាញ់ដែរព្រោះមានជាតិស្រាប់
ម្ហូបនេះស័ក្តិសមក្នុងការជួបជុំញ៉ាំអាហារជាមួយនឹងគ្រួសារប៉ុន្តែកុំភ្លេចណាញ៉ាំជាមួយនឹងនំស្រួយដែលយើងបានបំពងមុននេះផងសម្រាប់ម្ហូបមួយនេះឆ្ងាញ់មែនតើសង្ឃឹមថាបងប្អូននឹងពេញចិត្តសូមជួយ like ផ្ដល់មតិនិងចុចកណ្ដឹង Channel របស់ពួកខ្ញុំផងជួបគ្នាក្នុងវីដេអូក្រោយៗទៀតសូមអរគុណ